ចាសសូមជម្រាបសួរអាយដាមលោកជំទាវលោកលោកស្រីនាងកញ្ញាប្រិយមិត្តទូរទស្សន៍នៃកញ្ចក់ទូរទស្សន៍អប្សរាពលីដមួយជាទីមេត្រីកម្មវិធីអចលនៈទ្រព្យខ្មែរនៅលើកញ្ចក់ទូរទស្សន៍អប្សរាពលីដមួយជាទីមេត្រីកម្មវិធីរបស់យើងបានធ្វើការចាក់ផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃសុខវេលាម៉ោង 4:30 ចាកម្មវិធីរបស់យើងពីមួយសប្តាហ៍ទៅមួយសប្តាហ៍ដំណើរការទៅបានដោយមានអ្នកឧបត្ថម្ភធំពីក្រុមហ៊ុនបណ្ណារាធិគ្រប់និងសហការឧបត្ថម្ភដោយភាសា BBC ការចុះបញ្ជីក្រុមហ៊ុនអភិវឌ្ឍលំនៅឋានថ្មីមានការកើនឡើងក្រុមហ៊ុនអភិវឌ្ឍលំនៅឋានដែលបានចុះបញ្ជីប្រកបអាជីវកម្មសាងសង់បុរីនិងលំនៅឋាននៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុមានការកើនឡើងទ្វេដងបន្ទាប់ពីក្រសួងបានចេញប្រកាសតម្រូវឲ្យសំអាជ្ញាប័ណ្ណស្របច្បាប់ពីក្រសួងចាប់ពីខែកុម្ភៈឆ្នាំ2011បើយោងតាមទិន្នន័យដែលទទួលបានពីក្រសួងសេដ្ឋកិច្ចបានបង្ហាញថា ក្រុមហ៊ុនអភិវឌ្ឍលំនៅឋានសរុបដល់8ក្រុមហ៊ុនបានចុះបញ្ជីនៅក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគិតត្រឹមដំណាច់ឆ្នាំ2011បើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនមានតែក្រុមហ៊ុនពីរប៉ុណ្ណោះហើយក្នុងចំណោមក្រុមហ៊ុនអភិវឌ្ឍលំនៅឋានទាំងអស់មានក្រុមហ៊ុនបរទេស 20% បានចុះបញ្ជីប្រកបអាជីវកម្មអភិវឌ្ឍលំនៅឋាននៅប្រទេសកម្ពុជាតម្លៃនៃការនាំចូលគ្រឿងសំណង់កើនឡើងទ្វេដង ការកើនឡើងនៃទំហំគម្រោងសាងសង់និងការទទួលបាននៅទំនុកចិត្តឡើងវិញពីសំណាក់អ្នកវិនិយោគបានជំរុញឲ្យការនាំចូលគ្រឿងសំណង់កើនឡើង 128.5%ក្នុងឆ្នាំ2011បើប្រៀបធៀបនឹងឆ្នាំចាស់នេះបើតាមរបាយការណ៍របស់ក្រសួងពាណិជ្ជកម្មរបាយការណ៍ដដែលនេះបានបង្ហាញថានៅក្នុងឆ្នាំ2011នេះប្រទេសកម្ពុជាមានការនាំចូលសម្ភារៈសំណង់ចំនួន 799,732 តោនដែលគិតជាទឹកប្រាក់ស្មើនឹង560លានដុល្លារអាមេរិក បើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ 2010 ការនាំចូលសម្ភារៈសំណង់ចំនួន 564,802 តោន ដែលគិតជាទឹកប្រាក់ស្មើនឹង 240លានដុល្លារអាមេរិក បណ្ណារាធិគ្រប់ពង្រីកការិយាល័យនៅក្រុងព្រះសីហនុ បណ្ណារាធិគ្រប់ជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅព្រះរាជាណាចក្រកម្ពុជា ក្រុមហ៊ុននេះនិងក្រុមពង្រីកសាខាដំបូងនៅខេត្តព្រះសីហនុនៅដើមខែកុម្ភៈឆ្នាំ2012លោកនួនរិទ្ធីនាយកគ្រប់គ្រងទូតទៅក្រុមហ៊ុនបុណារាធិបានមានប្រសាសន៍ថាភាសាក្រុមហ៊ុនមានចក្ខុវិស័យទៅលើខេត្តនោះដោយសារសក្តានុពលនៃការអភិវឌ្ឍផ្នែកអចលនទ្រព្យជាខ្លាំងដូចយើងបានឃើញហើយមានកម្រោងជាច្រើនបានចាប់ផ្ដើមបង្កើតចាប់ផ្ដើមដំណើរការដូចជាគម្រោងកោះពូគម្រោងមារីអូគម្រោងអូតែផ្សេងៗដែលយើងបានឃើញ
crom sen nút hai pi hai pi pi pon ở pi này hai crom hôn có miền pan ca nó cầm rung bờ đi tây tam sa kha chỉ tràn tiết nông bờ tây là bao dương đào ca áp vào pi miền hai từ hai ban ca láng đào xa tại ca quan tro pi ở tệ chuẩn là bao dương trong hai trong nông ở ca đá thang dương trong sông thay nhầm nông côn đào ở tệ chuẩn được đại tài để quan tro nâng chia lược chia cầm lang chất đào crom hôn bồn đá để tìm được dương trong đại chia crom hôn đào sẹo cam chiên mục kê nơi bình dị cam chỉ xét tại cách Campuchia năm pi pon đập pi ai nằm miền cầm nam trầm muối chật trăm phía តាមប្រភពព័ត៌មានពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបង្ហាញថាសេដ្ឋកិច្ចកម្ពុជាឆ្នាំ2017នឹងអាចមានកំណើន 6.5% តាមការប៉ាន់ប្រមាណរបស់វិទ្យាស្ថានជាតិស្ថិតិនៃក្រសួងផែនការនិងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុកំណើនសេដ្ឋកិចកម្ពុជានៅឆ្នាំ2016មានចំនួន 6.9%តាមថ្លៃស្ថេរផលិតផលក្នុងស្រុកសរុបបានកើនឡើងដល់ 52.254 ពាន់លានរៀល ឬប្រមាណ 12.937 លានដុល្លារដែលនៅក្នុងនោះផលិតផលសរុបសម្រាប់មនុស្សម្នាក់មានចំនួន $909 ចាជាបន្តសូមជួបជាមួយនឹងព័ត៌មានដែលតាក់ទងទៅនឹងវិស័យអចលនទ្រព្យអន្តរជាតិ
ក្រុមហ៊ុនស្ថាបនាសន្តាគារលំដាប់កាយ6របស់ផេត្រូវីអិនត្រូវពន្យាពេលដល់ឆ្នាំ2015ថ្នាក់ដឹកនាំក្រុមហ៊ុនផេត្រូវីអិនបានលើកឡើងនៅក្នុងសន្និសីទសារព័ត៌មានថាក្រុមហ៊ុនផេត្រូវីអិនបានដកគម្រោងស្ថាបនាសន្តាគារទំនើបលំដាប់កាយ6ដែលផែនការនេះនឹងពន្យារហូតដល់ឆ្នាំ2015យោងតាមទីភ្នាក់ងារសារព័ត៌មានវៀតណាមវៀតណាមណេតចុះផ្សាយថ្ងៃទី28ខែមករាឆ្នាំ2012ថាក្រុមហ៊ុនប្រេងនិងឧស្ម័នដ៏ធំជាងគេនៅប្រទេសវៀតណាមមានផែនការស្ថាបនាអគារដ៏ខ្ពស់ជាងគេនៅក្នុងប្រទេសវៀតណាមឈ្មោះថា POM PVN នៅទីក្រុងហាណូយបានដកគម្រោងការស្ថាបនារបស់ខ្លួននិងពន្យាពេលរហូតដល់ឆ្នាំ2015អង់គ្លេសបន្តមានទំនុកចិត្តធ្វើវិនិយោគទុនជាមួយថៃបន្ទាប់ពីគ្រោះទឹកជំនន់នៅក្នុងបទសម្ភាសពិសេសមួយរឿង Inside Media ដែលជាអ្នកបោះពុំរបាយការណ៍អចលនទ្រព្យអាស៊ីអាគ្នេយ៍និងរបាយការណ៍ពាណិជ្ជកម្មថៃនិងអតីតនាយករដ្ឋមន្ត្រីលោកធូនីប្លែបានមានប្រសាសន៍ថាប្រទេសថៃគឺជាមូលដ្ឋានទីតាំងដ៏សំខាន់សម្រាប់ក្រុមហ៊ុនអង់គ្លេសដែលចង់ចូលទៅទីផ្សារអាស៊ានដែលជាទីផ្សារដែលកំពុងលូតលាស់យ៉ាងឆាប់រហ័សខណៈពេលដែលអង់គ្លេសនៅតែមានឱកាសដ៏ល្អជាច្រើនសម្រាប់អ្នកវិនិយោគថៃលោកបានមានប្រសាសន៍បន្តទៀតថាថៃជាប្រទេសដែលមានសក្តានុពលខ្លាំងធ្វើជាច្រកដ៏ល្អសម្រាប់អង់គ្លេសចូលទៅទីផ្សារអាស៊ានទីផ្សារអចលនទ្រព្យនៅម៉ាឡេស៊ីអាចនឹងងើបឡើងខ្លាំងនៅឆមាសដំបូងឆ្នាំ2012យោងទៅតាមការស្ទង់មតិរបស់សមាគមអភិវឌ្ឍអចលនទ្រព្យនិងផ្ទះសម្បែងនៅម៉ាឡេស៊ីបានរកឃើញថា79% នៃអ្នកអភិវឌ្ឍ148អ្នកមានសុទិដ្ឋិនិយមនៅឆមាសដំបូងក្នុងឆ្នាំ2012បើប្រៀបធៀបជាមួយ 81% នៅពាក់កណ្ដាលឆមាសទី2ក្នុងឆ្នាំ2011ប្រហែលជា 63% បាននិយាយថាពួកគេនឹងបើកគម្រោងថ្មីសម្រាប់6ខែដំបូងនៃឆ្នាំនេះខណៈដែលនៅ6ខែមុនមានត្រឹមតែ 58% 74% នៃអ្នកឆ្លើយតបបាននិយាយថាពួកគេនឹងបង្កើនថ្លៃលក់របស់គេ 5% ទៅ 20% ក្នុងឆ្នាំនេះហើយ 38% នៃអ្នកឆ្លើយតបគឺកំពុងប្រឈមមុខជាមួយនឹងបញ្ហាសម្ភារៈសំណង់ជាពិសេសតម្លៃឥដ្ឋស៊ីម៉ងត៍និងគ្រោងដែកមានការប៉ះពាល់ដល់ចរន្តសាច់ប្រាក់របស់ពួកគេតួលេខនៃការទិញអគារការិយាល័យរបស់អ្នកវិនិយោគអាស៊ីនៅទីក្រុងឡុងមានការកើនឡើងខ្លាំងយោងតាមប្រភពព័ត៌មានរបស់ John Lang Lexel បានឲ្យដឹងថាអ្នកវិនិយោគអាស៊ីបានធ្វើប្រតិបត្តិការអចលនទ្រព្យតម្លៃដល់ទៅ 1.7 កោដផោនស្មើនឹង 2.67 កោដដុល្លារអាមេរិកក្នុងការវិនិយោគលើទីផ្សារការិយាល័យនៅទីក្រុងឡុងក្នុងឆ្នាំ2011កើនឡើង 150% បើប្រៀបធៀបទៅនឹងឆ្នាំ2010ដែលមានតម្លៃត្រឹមតែ668លានផោនតួលេខវិនិយោគសរុបនៅទីផ្សារការិយាល័យកណ្ដាលក្រុងឡុងឈានដល់ 10.8 កោដផោនក្នុងឆ្នាំ2011អ្នកទិញអន្តរជាតិមាន 60% ដែលមានតម្លៃ 6.4 កោដផោននៃការវិនិយោគសរុបក្នុងនោះមានអ្នកទិញអាស៊ានមាន 16% បើប្រៀបធៀបទៅឆ្នាំ2010ដែលមានត្រឹមតែ 6% ប៉ុណ្ណោះលោកអាលីស្តាម៉ាដូប្រធានក្រុមហ៊ុន John Lang Lexel ប្រចាំអាស៊ីប៉ាស៊ីហ្វិកបានមានប្រសាសន៍ថាក្នុងកំឡុងឆ្នាំ2011យើងឃើញមានអ្នកវិនិយោគិនអាស៊ីចូលទៅកាន់ក្រុងឡុងមានការកើនឡើងទ្វេដងការយាយារបស់ទីផ្សារចលនាទ្រព្យចិនអាចចេះឥទ្ធិពលមិនល្អជាងការរំពឹងទុកភាពយឺតយ៉ាវរបស់ទីផ្សារអចលនទ្រព្យចិនអាចកាត់បន្ថយការរីកចម្រើនរបស់ប្រទេសប្រមាណ 2% នៅឆ្នាំ2012ទោះបីជាប្រទេសនេះមានសេដ្ឋកិច្ចធំជាងគេបំផុតលំដាប់ទី2នៅលើពិភពលោកនេះបានព្យាយាមជៀសឲ្យផុតពីវិបត្តិផ្ទះសម្បែងយ៉ាងណាក៏ដោយក៏ភាពយឺតយ៉ាវនៃការវិនិយោគលើអចលនទ្រព្យបានរាំងស្ទះដល់ការអភិវឌ្ឍនិងការចេះឥទ្ធិពលមិនល្អជាច្រើនលើពីការប្រមាល់ទុកតម្លៃផ្ទះសម្បែងនៅប្រទេសចិនបានធ្លាក់ចុះ3ខែជាប់ៗគ្នារហូតមកដល់ខែធ្នូនេះហើយអ្នកអភិវឌ្ឍអចលនទ្រព្យកំពុងត្រៀមខ្លួនសម្រាប់ទទួលនៅស្ថានភាពអាក្រក់បំផុតនៅឆ្នាំ2012ការស្ទាបស្ទង់របស់ Reuters បានបង្ហាញថាអ្នកសេដ្ឋកិច្ចជាច្រើនបានរំពឹងថាតម្លៃអចលនទ្រព្យនឹងធ្លាក់ចុះពី 10 ទៅ 20% ក្នុងឆ្នាំនេះចា៎លោកអ្នកទើបតែបានជួបជាមួយនឹងព័ត៌មានដែលតាក់ទងទៅនឹងវិស័យអចលនទ្រព្យជាតិនិងអន្តរជាតិនៅវគ្គក្រោយលោកអ្នកនឹងបានជួបជាមួយនឹងបទយកការស្ដីអំពីកម្ចីអនាទានទិញនិងអភិវឌ្ឍលំនៅឋានពីកម្មវិធីសំពែអនុញ្ញាតសម្រាប់បន្តិចសិនThank you.
BBC ជា ជម្រើស ទី ផ្សារ ដ៏ ល្អ ឥត ខ្ចោះ របស់ លោក អ្នក នេះ ខ្ញុំ សូរិកា ខ្ញុំ គឺ ជា ពិធីការី និង ជា តារា សម្តែង ខ្ញុំ ប្រូហ្វីលីត ខ្ញុំ ជា អ្នក ជំនួញ I'm Charles I'm an investor ខ្ញុំ តារា ដោយ សារ ក្រុមហ៊ុន របស់ ខ្ញុំ មាន ការ ចម្រើន ខ្លាំង ដូច្នេះ ខ្ញុំ ត្រូវ ការ ទី តាំង ថ្មី ដើម្បី ពង្រីក សាខា បន្ថែម ទៀត នេះ ខ្ញុំ មាន បំណង ចង់ ទិញ វិឡា មួយ នៅ ក្នុង ពេល ឆាប់ ខាង មុខ ខ្ញុំ មាន ចង់ ដាក់ ទ្រព្យ ច្រើន ដែរ ខ្ញុំ ចង់ ឲ្យ ក្រុមហ៊ុន ពន្លា វិទ្យា Group ជួយ វា ដំណើរ ឲ្យ ចរ ទ្រព្យ ទាំង នោះ I'm looking to lease an office space as well as an apartment រាល់ តម្រូវការ របស់ លោកអ្នក គឺ ជា សេវាកម្ម របស់ យើង ខ្ញុំ ក្រុមហ៊ុន ប៊ុនណា រីធី គ្រុប កសាង ទំនុកចិត្ត ពេញ ផ្ទៃ ប្រទេស ដោយបានសន្យាពីវគ្គមុននៅក្នុងវគ្គនេះលោកអ្នកនឹងបានជួបជាមួយនឹងបទយកការស្ដីអំពីកម្ចីឥណទានទិញនិងអភិវឌ្ឍលំនៅឋានសូមរីករាយទស្សនាដោយតទៅការមានលំនៅឋានរស់នៅសមរម្យគឺជាសេចក្តីត្រូវការនិងជាបំណងប្រាថ្នារបស់មនុស្សគ្រប់រូបដើម្បីទទួលបាននូវគេហដ្ឋានដ៏ស្រស់ស្អាតក្នុងក្តីស្រមៃរបស់ខ្លួនប្រជាពលរដ្ឋយើងជាច្រើនបានខិតខំធ្វើការនិងសន្សំប្រាក់បន្តិចម្ដងៗរហូតគ្រប់គ្រាន់អាចទិញនៅអចលនទ្រព្យទ
្ទះសំបានសម្រាប់ស្នាក់នៅឲ្យសមរម្យនឹងគេបានដោយមើលឃើញថាបញ្ហានេះកើតឡើងចំពោះមនុស្សជាច្រើនគ្រួសារធនាគារមួយចំនួនបានបំលែងឲ្យคล้ายទៅជាឱកាសក្នុងកម្មវិធីកម្ចីឥណទាននិងអភិវឌ្ឍលំនៅឋានបានចាប់បដិសន្ធិឡើងធនាគារជាច្រើនបានផ្ដល់កម្ចីឥណទាននេះហើយលទ្ធភាពទទួលបានគេហដ្ឋានសមរម្យសម្រាប់ស្នាក់នៅក៏កាន់តែងាយស្រួលឡើងសម្រាប់ប្រជាពលរដ្ឋយើងតាមអ្នកជំនាញនិងអ្នកសេដ្ឋកិច្ចមួយចំនួនក្នុងឧស្សាហកម្មនេះបានឲ្យដឹងថាការប្រើប្រាស់ប្រាក់កម្ចីសងរំលោះសម្រាប់ទិញផ្ទះបានកើនឡើងខ្លាំងក្នុងឆ្នាំ2011ហើយវាបានដើរតួយ៉ាងសំខាន់ចំពោះការអភិវឌ្ឍអចលនទ្រព្យនិងសាងសង់នៅកម្ពុជាតាមស្ថិតិធនាគារអេស៊ីលីដាបានបង្ហាញថាខ្លួនបានផ្ដល់កម្ចីទិញផ្ទះ3244នាក់ដែលមានតម្លៃប្រហែល75លានដុល្លារក្នុងរយៈពេល11ខែដំបូងនៃឆ្នាំ2011ដែលនេះជាការកើនឡើងចំនួន 30% បើធៀបទៅនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2010ខ្ញុំមានសុតិធិនិយមណាស់ចំពោះអត្រាដែលថាធនាគារចេញលទ្ធផលអញ្ចឹងព្រោះអីឆ្នាំ2009 2010ធនាគារអសរចេញកម្ចីរឿងទិញអចលនទ្រព្យហើយជាពិសេសកម្ចីសម្រាប់ធ្វើពាណិជ្ជកម្មក៏ធនាគារអសរអនុម័តឲ្យដែរព្រោះអីក្រុមហ៊ុនមួយចំនួនវាធ្លាក់ចុះចឹងធនាគារភាគច្រើនក៏ធ្វើការជាមួយអ្នកដែលរស់ស៊ីឡើងអញ្ចឹងអ្នកចុះធនាគារអសរឲ្យធ្វើធនាគារមួយចំនួនដូចជាធនាគារ ANZ បានចេញប្រកាសក្នុង2009ថាយកលុយទៅដាក់ទៅធនាគារជាតិដើម្បីយកកាក់ប្រាក់ហើយធនាគារមួយចំនួនក៏2009ហ្នឹងលែងទទួលបញ្ញើព្រោះអត់មានអ្នកដែលមានសមត្ថភាពខ្ចីធនាគារមានលុយឲ្យខ្ចីតែអត់មានសមត្ថភាពតែមានតែកម្ចីទិញផ្ទះទេដែលធនាគារឲ្យខ្ចីបានព្រោះអីមានអចលនទ្រព្យបញ្ចាំហើយអ្នកទិញមានចំណូលទៀងទាត់ដូចជាប្រាក់ខែឬក៏ជាចំណូលក្នុងអាជីវកម្មទុនតូចរបស់គាត់ការកើនឡើងចំនួនធនាគារផ្ដល់ឲ្យអតិថិជននៅជម្រើសច្រើនជាងមុនជាពិសេសសម្រាប់ប្រាក់កម្ចីទិញផ្ទះប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយធនាគារនៅតម្រូវឲ្យមានឯកសារជាច្រើននិងមានអត្រាការប្រាក់ខ្ពស់នៅឡើយអ្នកជំនាញនិងអ្នកសេដ្ឋកិច្ចមួយចំនួនក្នុងឧស្សាហកម្មនេះជឿថាអត្រាការប្រាក់បច្ចុប្បន្នមានចំនួនជាង 10% និងត្រូវការកាត់បន្ថយហើយលក្ខខណ្ឌតម្រូវបែបបទត្រូវបន្ធូរបន្ថយជាងឆ្នាំមុនតាមបទពិសោធន៍របស់ខ្ញុំអត្រាប្រាក់ធនាគាររាល់ថ្ងៃនេះវាល្អជាងអត្រាការប្រាក់ក៏ចុងឆ្នាំ2007ព្រោះអីក៏ឆ្នាំ2007ការប្រាក់អត់ដែលធ្លាក់ដល់ការប្រាក់កម្ចីទិញផ្ទះពីធនាគារមួយចំនួន 10% ហើយនឹងមិនដែលធ្លាក់ដល់ 9% ទេប៉ុន្តែបច្ចុប្បន្ននេះអត្រាការប្រាក់ធ្លាក់ដល់ 9% បើសិនជាអតិជនល្អហើយកម្ចីធនាគារដូចជាធនាគារកម្ពុជាណាអាចឲ្យខ្ចីរហូតដល់15ឆ្នាំ 70% នៃតម្លៃផ្ទះអញ្ចឹងមានន័យថាជាឱកាសល្អសម្រាប់បងប្អូនចង់
tinh phía tế lực tổng bốn hay nâng chiều các lõ sẽ đạp crom hôn áp bị vọt ở cho nạ trọp rồi gọi crom hôn xâm nóng và chạp đà mà chiều cam chạp đà mốc đồ bộ cho nạ trọp làng vĩnh ការប្រើប្រាស់សេវាកម្ចីទិញផ្ទះបាននាំឲ្យមានការកើនឡើងនៅប្រតិបត្តិការទិញផ្ទះនិងជួយឲ្យទីផ្សារអចលនទ្រព្យមានភាពល្អប្រសើរឡើងនេះជាសញ្ញាល្អមួយដើម្បីជួយឲ្យសេដ្ឋកិច្ចជាតិយើងដើរព្រោះអីពេលដែលធនាគារចេញបំណុលបានហើយលុយវារត់តាមចរន្តធនាគារហ្នឹងអញ្ចឹងធ្វើឲ្យដីលក់បានអ្នកសង់ផ្ទះទិញសម្ភារៈសំណង់សម្ភារៈសំណង់មានការនាំចូលរដ្ឋាភិបាលជាតិមានពន្ធចូលពីការនាំចូលហើយបងប្អូនយើងមានផ្ទះនៅអញ្ចឹងវាជាសញ្ញាល្អមួយមែនទេដែលថាធនាគារចេញកម្ចីរឿងផ្ទះហើយឆាប់ឆាប់នេះខ្ញុំជឿជាក់ថាសេដ្ឋកិច្ចយើងនឹងកើនឡើងពេលអត្រាការប្រាក់ធ្លាក់អត្រាការប្រាក់ចុះថោកគឺអចលនទ្រព្យឡើងថ្លៃបាទហើយមួយទៀតឆាប់ឆាប់នេះទីផ្សារពហុជននឹងបើកអញ្ចឹងលុយទុនវិនិយោគពីក្រៅប្រទេសនឹងចូលស្រុកខ្មែរច្រើនអញ្ចឹងការងារក៏ត្រូវបានបង្កើតច្រើនដែរអញ្ចឹងខ្ញុំគិតថាពេលនេះជាពេលចាប់ផ្ដើមក្នុងអចលនទ្រព្យងើបឡើងវិញសម្រាប់ព័ត៌មានបន្ថែមស្ដីអំពីកម្ចីឥណទាននិងអភិវឌ្ឍលំនៅឋានសូមរងចាំទស្សនានឹងតាមដានកិច្ចសម្ភារពិសេសរវាងក្រុមការងារកម្មវិធីអចលនទ្រព្យខ្មែរនិងមន្ត្រីជំនាញដែលអញ្ជើញពីបណ្ដាធនាគារធំៗនៅសប្ដាហ៍ខាងមុខនេះBBC ជាជម្រើសទីផ្សារដ៏ល្អឥតខ្ចោះរបស់លោកអ្នកនេះខ្ញុំសូរីកាខ្ញុំគឺជាពិធីការីនៅជាតារាសម្តែងខ្ញុំប្រូហ្វីលីបខ្ញុំជាអ្នកជំនួញ I'm Charles I'm an investor ខ្ញុំតារាដែលសាររបស់ខ្ញុំមានការរីកចម្រើនខ្លាំងដូច្នេះខ្ញុំត្រូវការទីតាំងថ្មីដើម្បីពង្រីកសាខាបន្ថែមទៀតនេះខ្ញុំមានបំណងចង់ទិញវិឡាមួយនៅក្នុងពេលឆាប់ឆាប់ខាងមុខខ្ញុំមានអចលនទ្រព្យច្រើនណាស់ខ្ញុំចង់ឲ្យក្រុមហ៊ុនគណនាវិធិគ្រប់ជួយវិនិច្ឆ័យអចលនទ្រព្យទាំងនោះ I'm looking to lease an office space as well as an apartment រាល់តម្រូវការរបស់លោកអ្នកគឺជាសេវាកម្មរបស់យើងខ្ញុំក្រុមហ៊ុនគណនាវិធិគ្រប់កសាងទំនុកចិត្តពេញផ្ទៃប្រទេសចាលោកអ្នកជាទីមេត្រីលោកអ្នកប្រហែលជាកំពុងទន្ទឹងរង់ចាំថាតើកម្មវិធីអចលនទ្រព្យខ្មែរនឹងបង្ហាញជូនលោកអ្នកនៅការផ្ដល់សិទ្ធិលក់ជួលអចលនទ្រព្យល្អល្អនៅទីកន្លែងណាខ្លះចាដើម្បីកុំឲ្យខាតពេលវេលាយូរសូមតាមដានទស្សនាដូចតទៅអគារសម្រាប់ជួលអគារការិយាល័យស្ថិតនៅតាមបណ្ដោយផ្លូវធំទីប្រជុំជនកណ្ដាលទីក្រុងស្ថិតនៅលើផ្លូវ310សង្កាត់បឹងកេងកង3ខណ្ឌចំការមនស័ក្តិសមសម្រាប់សាលារៀនវិទ្យាស្ថានហិរញ្ញវត្ថុធនាគារនិងស័ក្តិសមសម្រាប់អាជីវកម្មដទៃផ្សេងៗទៀតផងដែរទំហំដី16ម៉ែត្រគុណនឹង25ម៉ែត្រទំហំអគារ 11.9 ម៉ែត្រគុណនឹង 20.30 ម៉ែត្រអគារនេះមានកម្ពស់10ជាន់មានទំហំ240ម៉ែត្រការ៉េក្នុង1ជាន់1ជាន់ទំហំសរុប 2400 ម៉ែត្រការ៉េមានបំពាក់ដោយចំណារយន្តមានចំណតយានយន្តធំទូលាយនៅជាន់ផ្ទាល់ដីអគារនេះដាក់ជួលក្នុងតម្លៃ16,000ដុល្លារក្នុងមួយខែសូមទំនាក់ទំនងភ្នាក់ងារយើងខ្ញុំតាមរយៈទូរស័ព្ទលេខ077 675 6699
ឬ017 463 339វិឡាសម្រាប់លក់មានទីតាំងស្ថិតនៅលើផ្លូវ75ពេតេភូមិចំរើនផលសង្កាត់បឹងទំពុនខណ្ឌមានជ័យមានសុវត្ថិភាពនិងបរិស្ថានល្អវិឡានេះជាសំណង់ទើបសាងសង់ថ្មីមានគ្រឹះរឹងមាំនិងរចនាសម្ព័ន្ធល្អទំហំដី15ម៉ែត្រគុណ25ម៉ែត្រទំហំអគារ10ម៉ែត្រគុណ11ម៉ែត្រអគារនេះមានកម្ពស់2ជាន់មានបន្ទប់គេងចំនួន4បន្ទប់ទឹកចំនួន4មានសួនច្បារមុខផ្ទះនិងមានសម្ភារៈកំភ្លេវិឡានេះល្អស័ក្តិសមសម្រាប់ការស្នាក់នៅព្រោះទីតាំងមានលក្ខណៈស្ងប់ស្ងាត់ល្អវិឡានេះដាក់លក់ក្នុងតម្លៃត្រឹមតែ 235,000 ដុល្លារសូមទំនាក់ទំនងភ្នាក់ងារយើងខ្ញុំតាមរយៈទូរស័ព្ទលេខ079 675 099ដីសម្រាប់សាងសង់ជាឃ្លាំងមានទីតាំងស្ថិតនៅលើផ្លូវ349សង្កាត់បឹងកក់1ខណ្ឌទួលគោករាជធានីភ្នំពេញផ្ដល់ភាពងាយស្រួលក្នុងការស្តុកនិងចែកចាយទំនិញទំហំដី25ម៉ែត្រគុណនឹង40ម៉ែត្រទំហំឃ្លាំងអាចសាងសង់បានទំហំអគារ700ម៉ែត្រការ៉េទៅ800ម៉ែត្រការ៉េមានអគារការិយាល័យដាច់ដោយឡែកដីសម្រាប់សាងសង់ជាឃ្លាំងនេះដាក់ជួលក្នុងតម្លៃ 2,000 ដុល្លារក្នុងមួយខែសូមទំនាក់ទំនងភ្នាក់ងារយើងខ្ញុំតាមរយៈទូរស័ព្ទលេខ077 675 699ឬ017 463 339វិឡាប្រណិតបែបផែនអឺរ៉ុបសម្រាប់ជួលមានទីតាំងស្ថិតនៅតំបន់សុវត្ថិភាពនិងស្ងប់ស្ងាត់សម្រាប់ការស្នាក់នៅស្ថិតនៅលើផ្លូវ210សង្កាត់ទឹកលក់3ខណ្ឌទួលគោកវិឡានេះមានចំនួន3ជាន់ទំហំដី10ម៉ែត្រគុណនឹង32ម៉ែត្រទំហំអគារ9.3 ម៉ែត្រគុណនឹង15ម៉ែត្រមានបន្ទប់គេងចំនួន7បំពាក់ដោយម៉ាស៊ីនត្រជាក់និងបន្ទប់ទឹកចំនួន6មានសម្ភារៈកំភ្លេវិឡាប្រណិតបែបផែនអឺរ៉ុបនេះដាក់ជួលក្នុងតម្លៃ1,700ដុល្លារក្នុងមួយខែសូមទំនាក់ទំនងភ្នាក់ងារយើងខ្ញុំតាមរយៈទូរស័ព្ទលេខ077 675 699ឬ017 463 339ផ្ទះល្វែងសម្រាប់ជួលផ្ទះល្វែងមានលក្ខណៈល្អប្រណិតស្ថិតនៅលើបណ្ដោយផ្លូវ272សង្កាត់ផ្សារដើមគរខណ្ឌទួលគោករាជធានីភ្នំពេញមានបន្ទប់សរុបចំនួន6បន្ទប់នេះស្រស់ស្អាតធំទូលាយមានទីធ្លាចតរថយន្តធំទូលាយនៅជិតផ្សារសាលារៀននិងមន្ទីរពេទ្យមានបន្ទប់ទទួលភ្ញៀវធំទូលាយមានបន្ទប់គេង6បន្ទប់ទឹក4និងមានសម្ភារៈមួយចំនួនផ្ទះនេះល្អស័ក្តិសមសម្រាប់ការស្នាក់នៅនិងការប្រកបរបរអាជីវកម្មផ្សេងៗផ្ទះនេះដាក់ជួលក្នុងតម្លៃល្អត្រឹមតែ900ដុល្លារប៉ុណ្ណោះក្នុងមួយខែសម្រាប់ព័ត៌មានជួលសូមទំនាក់ទំនងភ្នាក់ងារយើងខ្ញុំតាមរយៈទូរស័ព្ទលេខ011 64 93 99វិឡាម៉ូតខ្មែរសាងសង់ក្នុងទសវត្សរ៍ឆ្នាំ1960វិឡានេះស្ថិតក្នុងសង្កាត់បឹងកក់2ខណ្ឌទួលគោកតាមបណ្ដោយផ្លូវលេខ315ជាតំបន់ល្អពេញនិយមសម្រាប់ការស្នាក់នៅហើយក៏ស័ក្តិសមសម្រាប់ការធ្វើអាជីវកម្មផងដែរ
ានបន្ទប់គេងចំនួន5បន្ទប់ទឹក3ចំណតរថយន្តចំនួន4មានបន្ទប់ទទួលភ្ញៀវនិងផ្ទះបាយធំទូលាយទំហំអគារ10ម៉ែត្រគុណនឹង15ម៉ែត្រតម្លៃជួល1200ដុល្លារក្នុងមួយខែទំនាក់ទំនងភ្នាក់ងារយើងខ្ញុំតាមរយៈទូរស័ព្ទលេខ077-675-699ឬ017-463-339អគារសម្រាប់លក់មានទីតាំងស្ថិតនៅផ្លូវ135សង្កាត់បឹងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញមានទំហំដី213ម៉ែត្រការ៉េទំហំអគារ4ម៉ែត្រគុណនឹង16ម៉ែត្រអគារនេះមានកម្ពស់2ជាន់មានបន្ទប់គេងចំនួន3បន្ទប់ទឹកចំនួន3អគារនេះល្អស័ក្តិសមសម្រាប់ការស្នាក់នៅឬអាចប្រកបរបរអាជីវកម្មផ្សេងៗទៀតដូចជាបើកភោជនីយដ្ឋាននិងហាងទំនិញផ្សេងៗទីតាំងអគារនេះល្អផងដែរសម្រាប់ការសាងសង់ជាវីឡាទឿឬអាផាតមិនអគារនេះដាក់លក់ក្នុងតម្លៃ310,000ដុល្លារសូមទំនាក់ទំនងភ្នាក់ងារយើងខ្ញុំតាមរយៈទូរស័ព្ទលេខ089-668-459ចលនាប្រហែលជាពេញចិត្តនៅអចលនៈទ្របណាមួយដែលកម្មវិធីរបស់យើងបានជម្រាបជូនមុននេះបន្តិចចា៎នេះខ្ញុំក៏សូមជម្រាបជូនផងដែរថាបើសិនជាលោកអ្នកខកខានប្រមាណទស្សនាកម្មវិធីរបស់យើងតាមរយៈកញ្ចក់ទូរទស្សន៍លោកអ្នកក៏អាចតាមដានតាមរយៈទស្សនាវដ្តីអចលនៈទ្របខ្មែរឬក៏ចូលទៅកាន់គេហទំព័រ www.khmerpropertynews.com ចា៎ដល់ពេលវេលាមានកំណត់កម្មវិធីរបស់យើងសូមអរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកកម្មវិធីអចលនៈទ្របខ្មែរសន្យាថានឹងជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលយើងខ្ញុំសូមជូនពរលោកអ្នកឲ្យជួបតែសំណាងល្អសុខភាពល្អគ្រប់ពេលវេលាសូមអរគុណសូមជម្រាបលា